ជំរាបសួរបងប្អូនទាំងអស់គ្នាតើបងប្អូននៅខ្លះដែលចូលចិត្តហូបទឹកតឡាចហើយអត់ដឹងអំពីរបៀបធ្វើថាតើគេធ្វើម៉េចដើម្បីទទួលបានទឹកតឡាចដែលមានរសជាតិឆ្ងាញ់ពិសេសហើយបងប្អូនធ្លាប់តែទិញមកពីផ្សារស្រាប់អញ្ចឹងណាអញ្ចឹងថ្ងៃនេះបងប្អូនអាចចូលមើលវីដេអូរបស់នាងខ្ញុំមកចប់ទៅខ្ញុំជឿជាក់ថាបងប្អូននឹងអាចធ្វើហូបបានដោយខ្លួនឯងហើយតែមុននឹងខ្ញុំបង្ហាញអំពីរបៀបធ្វើនេះសូមបងប្អូនដែលមិនទាន់បានជួយចុច Subscribe នៅ Channel YouTube របស់ខ្ញុំនិងមិនទាន់បានជួយចុចlike ក៏ដូចជា follow នៅ Facebook page សូមបងប្អូនជួយចុចម្នាក់មួយមកដើម្បីជាកម្លាំងចិត្តក្នុងការផលិតវីដេអូថ្មីៗជាបន្តទៀតចា៎បងប្អូនទាំងអស់គ្នាមុននឹងយើងអាចធ្វើទឹកតឡាចបានតើតើយើងមានផ្លែតឡាចជាមុនសិនអញ្ចឹងខ្ញុំទៅបេះផ្លែតឡាចសិនតែដោយសារតែខែនឹងខែប្រាំងណាបងប្អូនអត់មានទឹកអត់មានអីស្រោចឥឡូវស្វិតអស់ហើយសូម្បីតែស្លឹកចេកអីក៏វាស្វិតអស់ដែរវានៅតែបដូរតិចអញ្ចឹងណាដោយសារតែស្ងួតពេកចាហើយមើលតឡាចផ្លែធំល្អមែនតែនហើយមុននឹងបេះគឺយើងត្រូវជូតអញ្ចឹងដើម្បីកុំឲ្យវាមុតដៃបងប្អូនចាបន្ទាប់ពីយើងជូតរាងស្អាតហើយអញ្ចឹងយើងលើកវាយកមកដើម្បីលាងទឹកឲ្យស្អាតបាតមកចាបងប្អូនឥឡូវលាងស្អាតហើយនេះគឺជាគ្រឿងផ្សំនៃការធ្វើទឹកតឡាចរបស់យើងចាហើយផ្លែតឡាចនេះផងដែរមុននឹងយើងយកមកធ្វើទឹកតឡាចបានយើងត្រូវយកទៅលាងឲ្យបានស្អាតបាតសិនឲ្យជ្រះម្សៅវាខាងនឹងសិនណាបងប្អូនមិនឲ្យបានស្អាតព្រោះយើងត្រូវយកមកហូបអីចឹងណាចាបន្ទាប់មកដោយសារតែតឡាចខ្ញុំធំអញ្ចឹងខ្ញុំកាត់ចាប់តែមកកណាត់ខាងកតុយនឹងទេខាងក្បាលខ្ញុំអត់ធ្វើទេបងប្អូនចាហើយយើងចិតជាចំណិតតូចអញ្ចឹងមកដើម្បីងាយស្រួលក្នុងការអាំងតែឥឡូវនេះគឺខ្ញុំដាក់ធ្នើដើម្បីអាំងតឡាចហ្នឹងជាធម្មតាទឹកតឡាចបើសិនជាយើងអត់អាចអត់អាំងផ្លែតឡាចហ្នឹងគឺយើងអាចធ្វើបានទេបងប្អូនពេលដែលយើងស្ងោរទៅវាលក្ខណៈថានៅធំខិនតឡាចហើយវាអត់ឈ្ងុយអញ្ចឹងណាចាតែបើយើងអាំងចេះទៅឃើញថាពេលដែលយើងធ្វើទៅគឺជះក្លិនឈ្ងុយតែម្ដងចាបន្ទាប់ពីខ្ញុំអាំងតឡាចអីរួចរាល់អស់ហើយអញ្ចឹងខ្ញុំដាក់ដាំទឹកចំពោះទឹកគឺខ្ញុំប្រើទឹក3លីត្រហើយផ្លែតឡាចរបស់ខ្ញុំហ្នឹងគឺ1គីឡូបងប្អូនចាបន្ទាប់ពីទឹកពុះហើយគឺបង់ស្លឹកតើយតែពេលដែលខ្ញុំដាក់ស្លឹកតើយហ្នឹងកាមេរ៉ារបស់ខ្ញុំ error អញ្ចឹងក៏អត់បានបង្ហាញទេចាបន្ទាប់ពីយើងដាក់តឡាចដាក់អីរួចរាល់អស់ហើយអញ្ចឹងយើងកូរវាបន្តិចមកហើយចាំយើងបន្ថែមជាមួយនឹងស្ករចាចំពោះស្ករនេះគឺខ្ញុំប្រើចំនួន2ខាំកន្លះចាជាធម្មតាទឹក3លីត្រហ្នឹងបងប្អូនអាចប្រើចន្លោះពី2ខាំទៅ3ខាំបើសិនជាបងប្អូនអត់សូវចូលចិត្តផ្អែមគឺប្រើ2ខាំបងប្អូនចូលចិត្តផ្អែមល្មម2ខាំកន្លះហើយបងប្អូនដែលចូលចិត្តផ្អែមរៀងខ្លាំងដាក់3ខាំទៅចាឥឡូវឃើញថាទឹកតឡាចរបស់ខ្ញុំពុះហើយអញ្ចឹងនេះវាចេញរូបរាងជាទឹកតឡាចទេបងប្អូនគឺតែប៉ុណ្្នឹងគឺរួចរាល់ហើយបងប្អូនចាហើយចំពោះស្លឹកតើយបើសិនជាបងប្អូនអត់មានទេមិនបាច់ដាក់ក៏បានដែរតែដោយសារតែខ្ញុំមានហើយខ្ញុំចូលចិត្តក្លិនស្លឹកតើយនឹងអញ្ចឹងណាអញ្ចឹងមិនជាខ្ញុំដាក់ចាបន្ទាប់ពីខ្ញុំចំអិនវារួចរាល់អស់ហើយឥឡូវឃើញថាឆ្អិនហើយអញ្ចឹងយើងត្រូវស្រង់កាកតឡាចនឹងចេញហើយស្លឹកតើយអីហ្នឹងគឺយើងយកចេញឲ្យអស់មកចាហើយខ្ញុំមកឡើងតែរៀបរាប់វែងឆ្ងាយបងប្អូនភ្លេចប្រាប់បងប្អូនថាបន្ទាប់ពីដាក់ស្ករហើយគឺបន្ថែមជាមួយនឹងអំបិលបន្តិចព្រោះទឹកតឡាចបើសិនជាយើងអត់ដាក់អំបិលទេរសជាតិវារៀងប្រឡំអត់ឆ្ងាញ់ទេចាបន្ទាប់ពីស្រង់ស្អាតបាតហើយអញ្ចឹងយើងធ្វើការស្រោះវាបានស្អាតបាតចាខ្ញុំបន្ថែមជាមួយស្បៃមួយទៀតព្រោះខ្លាចជ្រូកកំទេចចូលបងប្អូនតែបើបងប្អូនអត់មានស្បៃអីដាក់តែមួយតង់ក៏បានដែរតែវារៀងមានកាកបន្តិចអញ្ចឹងណាដោយសារតែតឡាចអាំងទៅវារៀងមានខ្លោចអីដែរចាតែបើយើងអាំងរៀងស្ទើរពេកទៅក៏វាអត់សូវមានពណ៌ដែរចាឥឡូវនេះខ្ញុំស្រោះរួចរាល់អស់ហើយបងប្អូននេះទឹកតឡាចបានឡើង1គីឡូហើយយើងចំណាយអត់អស់5000ទេបងប្អូនតែយើងអាចហូបបានមួយគ្រួសារហើយច្រើនដងទៀតហើយនៅពេលដែលយើងធ្វើខ្លួនឯងអញ្ចឹងពេលដែលយើងហូបទៅគឺពេញមាត់តែម្ដងចាបន្ទាប់ពីខ្ញុំបានធ្វើរួចរាល់ហើយអញ្ចឹងខ្ញុំច្រកដាក់10ទុកដំបូងគឺខ្ញុំលើកដាក់ច្រកអញ្ចឹងបងប្អូនតែពេលដែលដាក់ទៅគឺវាអត់កើតតែម្ដងគឺវាដាក់បានតិចអញ្ចឹងបន្ទាប់មកក៏នឹកឃើញថាអូទៅយក10ទឹកសុទ្ធដាក់ក្បាលវាចូលមើលកើតអត់ហើយដាក់កើតអញ្ចឹងក៏យកមកកាត់ហើយច្រកអញ្ចឹងមកបងប្អូនចាការធ្វើទឹកតឡាចរបស់ខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេចំពោះបងប្អូនដែលចូលចិត្តហូបទឹកតឡាចអាចចាក់លបងធ្វើតាមរបៀបនាងខ្ញុំនេះបានចាខ្ញុំជឿជាក់ថាបងប្អូនទាំងអស់គ្នាប្រកាសជាជាប់ចិត្តចាអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ជូនពរបងប្អូនទាំងអស់គ្នាជួបតែសំណាងល្អជម្រាបលាបាយ